ពីឆ្នាំដែរក៏បានសួស្តីបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះតាខ្ញុំក៏បានសាកដើមទៀបដើមមានដើមមានតាឲ្យបងប្អូនមើលគាត់ធ្វើបានគាត់សាកបានដើមនេះដោះបានល្អហើយដល់នេះឥឡូវនេះតាខ្ញុំក៏ធ្វើឲ្យបងប្អូនមើលទាំងអស់គ្នាធ្វើកើតឲ្យពីមុនធ្វើមិនកើតបើចេះតែងាប់ឥឡូវគាត់ធ្វើការដល់ដាក់ទៅបានដោះបានឡើងច្រើនរបស់គាត់ឥឡូវនេះធ្វើឲ្យបងប្អូនមើលទាំងអស់គ្នាមើលគាត់ធ្វើយ៉ាងម៉េចព្រោះហើយវាតោះហើយនេះគាត់គាត់វាយកអាឆ្អឹងអាសបកនេះចេញវាយកសបកវាចេញប្រហែលកន្លះចង្អុលដៃយើងធ្វើឲ្យកន្លះចង្អុលដៃបកសបកវាចេញឲ្យអស់ជុំវិញសងខាងអស់ហ្នឹងចិត្តយកសបកវាអាខាងក្រៅនេះអស់ជុំវិញនឹងចិត្តឲ្យជុំវិញនឹងអស់នឹងឯងចិត្តយកសបកខាងក្រៅរហូតដល់អាឆ្អឹងក្នុងអាខ្លះបកស្រួលអានេះដើមនេះវារៀមខ្ចីតិចបកមិនស្រួលនេះបកឲ្យតអស់អញ្ចឹងដល់អស់ឆ្អឹងអស់សាច់គៀងគៀងជុំវិញអស់សាច់វាអាអាសបកវាហ្នឹងបកយកសបកវាចាញ់អស់អញ្ចឹងហើយយើងបានយើងយកឲ្យបងប្អូនមើលឃើញអស់ជុំវិញបកមិនខ្លះធ្វើវាប្រហែលជាមួយខ្នងដៃឃើញខ្ញុំវាឲ្យមើលមួយខ្នងដៃហ្នឹងទៅហើយរួចហើយយើងយកខ្សែខ្សែលីឡុងហើយយកមកចងវាមកចៀងទៀតឲ្យជិតអស់កុំឲ្យវាចេញឫសចេញតាមនឹងតែពេលណាអានឹងចងមិនជិតមកចៀងទេវាចេញក្តិលដល់នឹងអត់បានឫសចេញមកខាងលើទេវានៅដល់វានៅឡើងកមដល់នឹងហើយអត់បានឫសដល់មានឫសអត់មានអីដល់យើងចងមកចៀងត្រឹមកលៈនឹងឲ្យជិតចង់ឲ្យចិត្តកុំឲ្យវាចាញ់មកខាងក្រៅហ្នឹងព្រោះយើងដាក់ដីកុំឲ្យប៉ះចូលនៅហ្នឹងដែរចង់អញ្ចឹងចង់ឲ្យតឹងនៅហ្នឹងមកជាងអញ្ចឹងចង់អញ្ចឹងមើលរួចហើយយើងយកដីដាក់ថង់មកដីដីយើងយកដីអីរៀងឲ្យស្រាលស្រាលមកដីអីក៏បានដែរហើយយើងដាក់ទឹកចូលក្នុងហ្នឹងដីនឹងយើងអំឲ្យមានទឹកច្រើនទេហើយបងប្អូនមានថ្នាំចេះដាក់ក៏បានដែរបើគ្មានទេមិនបាច់ថ្នាំក៏បានដែរបើមានក៏ដាក់បើមិនមានទេមិនបាច់ទេបើមានក៏លាបទៅអានេះដើមមានលាបយ៉ាងណាបើមានបើគ្មានទេមិនបាច់ចាំលាបមិនបាច់ចាំអីទេដើមឈើខ្លះវាឲ្យយើងសាកបានដើមជើងខ្លះដើមឈើខ្លះវាមិនឲ្យយើងសាកបានទេវាមានដើមឈើដែលវាមិនឲ្យសាកឲ្យរស់ដល់ដើមអន្តឡំអីសាកក៏មិនបានដែរអានេះក៏សាកបានច្រើនសាកទៅកាត់ទៅចេញឫសមើលឫសដល់សាកឫសអានេះក៏ធ្វើថែមួយទៀតឲ្យបងប្អូនមើលទាំងអស់គ្នារួចហើយបានក៏កាត់អានោះមួយទៀតមកដើមផ្សេងទៀតអ
អានេះធ្វើមុនហើយឃើញដោះហើយឥឡូវក៏ធ្វើថ្មីមួយឲ្យបងប្អូនមើលហ្នឹងណាឲ្យបងប្អូនមើលឃើញហើយរួចហើយមកកាត់អាដើមមកមេកផ្សេងទៀតដែលដោះហើយហ្នឹងឲ្យបងប្អូនកូនក្មួយទាំងអស់គ្នាមើលមើលក៏សាកឡើងច្រើនអានេះដីហ្នឹងដាក់ក្នុងថង់ហ្នឹងរួចហើយយើងច្បាច់ពូតវាបន្តិចទៅកុំឲ្យវាដីសើមលាក់ឡាក៏យើងពូតវាឲ្យចេញទឹកឲ្យអស់វិដីហ្នឹងទៅហើយហើយដីនេះដាក់ទឹកហើយដីនេះឲ្យមានដាក់អីទេគេថាដីយើងធម្មតាឲ្យមានវាខនដីឲ្យវាកុំឲ្យវាតាំងរអអីដាក់អីឲ្យរៀងហុយហុយតិចទៅដីហ្នឹងហើយយើងយកមកខ្ទប់តែយើងកុំឲ្យខ្ទប់ចំអាខ្សែយើងចងណាមើលខ្សែចងហីឃើញកូនបងប្អូនទាំងអស់គ្នាមើលខ្សែចងខ្សែចងនៅក្រៅវិញណាហើយយើងខ្ទប់នៅខាងខ្ទប់អាយើងចិត្តអាសបកវាចោលយើងខ្ទប់វាប៉ុន្តែអាខ្សែចងកូនបងប្អូនមើលអាហ្នឹងបិទអត់ឲ្យចូលក្នុងហ្នឹងទេខ្សែដែលយើងចងណាអានោះអត់ឲ្យចូលទេធ្វើតាមរបៀបហ្នឹងទៅបងប្អូនកូនក្មួយទាំងអស់គ្នាហើយនឹងដើមឈើនឹងអាចដោះហើយនៅលើធាតុអាកាសមើលចងឲ្យតឹងចឹងហើយយើងចងឲ្យតឹងណាយកខ្សែហ្នឹងយកមករុំចឹងពេលចងចឹងហើយយើងទុកខ្សែហ្នឹងឲ្យវែងចឹងយកមករុំវាទៀតណាចងចឹងហើយរុំវាចងហើយរុំវាចឹងហើយយើងរុំឲ្យតឹងកុំឲ្យវាវិលពេលណាវិលយើងប៉ះទៅឬដាច់ពេញនឹងអស់ដល់ចឹងយើងចងឲ្យតឹងចឹងយកខ្សែហ្នឹងមកវិលជុំវិញទាំងអស់ហ្នឹងទៅឲ្យតឹងអនឡាញមិនណែនខ្លាំងពេកនមមហ្នឹងធ្វើម៉េចកុំអុយវិលប៉ះវិលចឹងចងចឹងឃើញទេអត់វិលទេពេលយើងចងវាខ្សែមុនដវងនេះយើងទុកឲ្យវែងខ្សែកតុយដែលយើងចងដើមវាណាចុងនេះចងឲ្យយើងទុកឲ្យវែងដល់ពេលទុកឲ្យវែងហើយយើងយកមករុំជុំវិញនឹងទៀតមកអាហ្នឹងវាស្រួលយើងកុំឲ្យយើងពិបាកពេលរស់ខ្សែរស់អីចងទៅវាតេងតតាងណាអ្នកឃើញសល់គល់ចុងក្រោយយើងអត់ចោអត់រុំដីចូលទេឃើញនៅទាំងអស់ធ្វើឲ្យបងប្អូនកូនក្មួយឲ្យបានកូនខ្លះអត់ចេះមានដើមឈើហើយយើងអត់មានចេះទៅសាដល់អញ្ចឹងចេះតែទៅទិញគេមួយមេឃ100 200ថ្លៃណាដល់ធ្វើបានអញ្ចឹងទៅមានអីមួយខែពីរខែអីទៅជុំកាវាដោះឲ្យមេឃស៊ីសរនៅលើកម្ដៅពេលជិះឬក្ដៅណាកូនបបេណាមេយើងនៅស្រុកនេះវាជាវាយូរខែតិចហើយយើងຕົកសិនទៅ2 3ខែជុំកាមិនតាន់ដោះអីផងវានៅលើកម្ដៅទេអានេះដោះនឹងក៏ធ្វើនៅមុខផ្ទះហើយក៏កាត់ឲ្យបងប្អូនមើលទៅនេះអានេះនៅមុខផ្ទះធ្វើនៅមុខផ្ទះហើយក៏កាត់យកនេះមកឲ្យបងប្អូនមើលថានេះរីកច្រើនស៊ីសងលើកម្ដៅរបស់យើងទេមិនមែនថាកំណត់មួយខែ2ខែដោះនៅលើអញ្ចឹងទេវាមិនមែនទេស៊ីចងលើកម្ដៅទេណាបងប្អូនកូនក្មួយទាំងអស់គ្នាហើយយើងចេះតុកតុកវាទៅចាំឃើញឫសហ្នឹងដោះច្រើនចាំកាត់បើមិនតាន់ឫសហ្នឹងដោះចេញឲ្យពណ៌ក្រហមទេនៅខ្ចីកុំឲ្យដោះកុំកាត់មើលអ្នកឫសប៉ុណ្ណេះចាំកាត់យកមកបើឫសនៅតេតតាក់បន្តិចបន្តួចចេញមកកុំឲ្យកាត់ឲ្យសោះនឹងកូនក្មួយពិបាកហើយតើឫសហ្នឹងចេញមករៀងក្រហមព្រឿងព្រឿងអាហ្នឹងហើយបាទវាចាស់បើឫសហ្នឹងរៀងសចៃវាមិនសូវចាស់ទេអាចកាត់មកវាគ្រោះថ្នាក់អាចងាប់ទៀតហ
ើយយើងយកមកយើងកាត់វាប្រយ័ត្នផងកាត់អាខ្សែហ្នឹងចោលទៅហើយដាក់ដាំនឹងលើធុងអីមួយទូចមួយទៅហើយយើងយកឈើអីយើងចងវាកុំឲ្យវាអង្គើផងពេលណាធ្វើអញ្ចឹងអញ្ចឹងនៅខែក្តៅក៏មិនធ្វើខែនងាសោះខែជាជាតែប៉ុតខែជាជាវាមិនដោះទេខាតពេលវេលាទុកចាំខែក្តៅទៅខែណាខែក្តៅមើលទៅនេះមុខផ្ទះបានដើមរស់របស់គាត់ច្រើនតើដល់ចេះធ្វើអញ្ចឹងទៅរបស់គាត់ដោះបានច្រើនពោពីមុនអត់ចេះធ្វើអញ្ចឹងទៅងាប់របស់គាត់អស់លំចេះវាមិនព្រមដោះទៀតណាកូនខ្លះមានដើមឈើហើយតែយើងមិនចេះធ្វើអាត្រង់នឹងបន្តិចទៅយើងក៏មិនដឹងធ្វើអ្វីឲ្យបានពូជវាចេញមកទៀតអានេះដើមមានយើងអាចសាកបានតែបើដើមអិនត្រឡំធ្វើអត់បានទេការចំប៉ាធ្វើអត់បានទេធ្វើមិនកើតសោះធ្វើមិនចេញការចំប៉ាអញ្ចឹងណាសាកធ្វើមិនចេញអិនត្រឡំក៏អញ្ចឹងអានឹងគេតតកូនតអីផ្សេងទៀតហើយមើលរឹសវាល្អណាស់ដើមនេះឥឡូវខ្ញុំយកមកដាក់នឹងធុងមួយពេលយើងបកវាយើងថ្នងវាបន្តិចឥឡូវចាញ់ឫសកូនបងប្អូនមើលឫសឃើញឫសច្រើនណានេះឫសតច្រើនអញ្ចឹងបានយើងដាក់ដាំទៅវាល្អហើយពេលណាយើងបានអញ្ចឹងហើយពេលដាក់ហើយយើងយកទៅដាក់កន្លែងណាម្លប់សិនទៅកុំឲ្យតន់យកមកដាក់ហាថ្ងៃដាក់កន្លែងណាម្លប់សិនណាកុំតន់យកមកដាក់ហាថ្ងៃភ្លាមបានហើយទៀបនេះមាននេះល្អណាស់ប៉ុណ្ណេះតើរស់ហើយប៉ុណ្ណឹងពេលដាក់យើងរស់ដីណាល្អល្អបន្តិចមកដាក់ទិញដីគេមកដាក់ឲ្យដីរៀងល្អបន្តិចទៅឲ្យវាមានកម្លាំងវាហងជួយកម្លាំងវាហើយពេលកូនបងប្អូនដាក់អញ្ចឹងហើយត្រូវរស់ឈើមួយសូចិត្តវានឹងរួចឲ្យចងឲ្យមានឈើផងដើម្បីជួយទប់វាកុំឲ្យវាអង្គើឬហ្នឹងចងវាដាក់ឈើមួយផងហើយយកទៅដាក់នៅកន្លែងណាមួយដែលវាមិនលុបហើយនៅគៀនមានដើមឈើអីទប់វាផងកុំឲ្យវាចំហទៅវាដើរទៅឯងវាអង្គើឬទៅដាក់នៅគៀនតាមរອບក្របដើមឈើអីម្លប់មកណា
មានអីមានតែប៉ុណ្្នឹងឯងសាដើមទៀមដើមមានវាមានតែប៉ុណ្្នឹងហើយយកដាក់មលុបទៅហើយហើយប៉ុណ្្នឹងឯងបងប្អូនកូនក្មួយទុកវានៅកន្លែងអញ្ចឹងណាយកទៅដាក់ហើយមានថ្នាំអីគេដាក់អំពៅវាបើវាខ្លះក៏ដាក់ទៅទិញពីណាញ់ណាញ់សែនមានគីឡូឬគ្មានក៏ហីទៅបើយើងទិញដីណាដែលមានជីជាតិអីខ្លះទៅយកមកដាក់វាឲ្យជួយកម្លាំងវាដើម្បីឲ្យវាមានកម្លាំងផងហើយយើងស្រោចទឹកវារាល់ថ្ងៃទៅប៉ុណ្្នឹងឯងដើមទីដើមមានមានប៉ុណ្្នឹងឯងបងប្អូនកូនក្មួយទាំងអស់គ្នាហើយអានេះដែលខ្ញុំចង់ឲ្យកូនក្មួយមើលដែលតទៅទៀតគឺរបស់ដែលគាត់ធ្វើបានហើយកើតជាដើមមានដោះច្រើនរបស់គាត់ហ្នឹងហើយស្រោចទឹកវាតែអញ្ចឹងនេះដើមដែលគាត់ដែលសាកបានហើយឥឡូវវារស់ហ៎ខ្ញុំដាក់ឲ្យបងប្អូនមើលកូនខ្មួយអានេះកាត់នៅគៀនផ្ទះអានៅមុខផ្ទះហ្នឹងក៏កាត់យកមកដាក់មកហ្នឹងហ៎អមូនីទំបានប្រហែលចប់មួយខែទំបានប្រហែលមួយខែទេកាត់ចាញ់មកនឹងដើរវាមិនតាន់ស្រស់បោះស្រុបួលទេទំបានមួយខែហើយហើយយើងដាក់វារៀងនៅគៀនគៀនម្លប់អញ្ចឹងទៅកុំដាក់នៅក្រៅថ្ងៃកាត់ពីដើមមេឃនេះចាញ់មកនេះដើមវាធំអញ្ចឹងយើងសាកវាអាក្រោមក្រោមទៅមិនទុកវាទៅអីអាក្រោមក្រោមទុកតែលើលើទៅនេះសាកគាត់សាកធ្វើច្រើនណាស់មើលគាត់សាកឡងចេះតិចអាក្រោមក្រោមនឹងនេះកូនមាននឹងគាត់ធ្វើបាននឹងគាត់យកមកដាក់នេះឯងដោះអានេះយូរអានេះប្រហែល2ខែឯងហើយ2ខែអីនេះអានេះដាក់អានេះធ្វើបានដែរអានេះដាក់បានប្រហែលជា2ឆ្នាំហើយណា2 3ឆ្នាំអានេះធ្វើបានអានេះ2ឆ្នាំដើមធំនេះបានមកដើមធំដែរនឹងជាគាត់ធ្វើរបស់គាត់អានឹងចាគាត់សាកបានអានឹងដើមឡើងធំ2ឆ្នាំហើយអានេះហ៎អានេះតែបានមួយខែ2ខែអីទេមួយខែជាងតែកាត់ឥឡូវនេះឯងធ្វើឆ្នាំនេះឯងបាន2វិញដើមហ៎ច្រើនរបស់គាត់ណាតែធ្វើកើទៅកុំអីខូចភាសាអស់4 5ដើមពិសាលើកមុនធ្វើមិនត្រូវងាប់អស់ធ្វើអស់4 5ដើមងាប់អស់នៅសល់2ដើមអីឥឡូវនេះត្រូវរបស់គាត់ទៅរស់បានច្រើនអញ្ចឹងណាបងប្អូនឲ្យបងប្អូនមើលទៅប៉ុណ្្នឹងឯងឲ្យបងប្អូនឃើញដើមមានរបស់គាត់នឹងឯងមានប៉ុណ្្នឹងឯងអរគុណហើយបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូរបស់គាត់តាខ្ញុំនេះស
ឲ្យបងប្អូនទាំងអស់គ្នាបានក្តីសនុកសុខសប្បាយជាអជុំទាំងអស់គ្នាណាដើមសែនរបស់គាត់ដែលដើមឈើទាំងអស់នេះដែលបោះឲ្យបងប្អូនមើលហ្នឹងគឺសែនរបស់គាត់សាកបានទាំងអស់នេះឯងនេះដើមមានធំដែរប៉ុណ្្នឹងឯងឃើញទៅមើលទៅអាណាដើមធំធំរបស់គាត់ហ្នឹងតែចុះបោះឲ្យបងប្អូនមើលអាទូចនេះមកដើមទៀតនេះបានច្រើនដើមរបស់គាត់រស់ពិតប្រាកដមែនលាយបងប្អូនថ្ងៃក្រោយជួបគ្នាទៀតបាយបាយ